សូមគោរពនិងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីស្គាល់គ្នាជាងប្រាំមួយខែទីបំផុតនៃតាក់ស៊ីនិងអនាគតភរិយាថ្មីមានគម្រោងរៀបការឆាប់ៗនេះហើយប្រិមត្តប្រកាសជាបានស្គាល់តារាកំប្លែងនៃតាក់ស៊ីដែលជាអ្នកកំប្លែងមួយរូបប្រកបដោយវោហារដ៏ប៉ិនប្រសប់បែបកំប្លុកកំប្លែងព្រមទាំងធ្វើឲ្យមហាជនជាច្រើនអស់សំណើចនិងមានភាពសប្បាយរីករាយទៅតាមលោកផងដែរ យ៉ាងណាមិញប្រិមត្តក៏បានជ្រាបដឹងហើយថាការពីឆ្នាំ2009កន្លងទៅនាយតាក់ស៊ីក៏បានលាចាកសិក្ខាបទដោយសារតែជំងឺរបស់លោកហាក់មានសុភាពធ្ងន់ធ្ងរជាងមុនមួយវិញទៀតតារាប្រុសរូបនេះក៏បានលែងដែលជាមួយនឹងភរិយារបស់ខ្លួនមុនពេលទៅបួសផងដែរតែកាលពីពេលថ្មីៗនេះស្រាប់តែផ្ទុះនៅការចាប់អារម្មណ៍ម្ដងទៀត ដោយនាយតាក់ស៊ីបានរកឃើញអនាគតភរិយាថ្មីហើយគាត់ក៏មានគម្រោងរៀបការនឹងគ្នាឆាប់ៗខាងមុខនេះដោយអ្នកទាំងពីរបានស្គាល់គ្នាបានរយៈពេលប្រហែលជា 5 ទៅ 6 ខែផងដែរនៅក្នុងថ្ងៃបើកប្រកាសមុខមាត់ប្រពន្ធជាសាធារណៈនេះបានធ្វើឲ្យแฟนជាច្រើនរំភើបអបអរសាទរចំពោះលោកដែលពេលនេះមានអ្នកជំនួស 3 ដងមើលថែលោកហើយ ចានៅពេលនេះលោកតាក់ស៊ីគឺគាត់រកឃើញភរិយាថ្មីរបស់គាត់ហើយដែលឃើញថាគាត់ពិតជាសមគ្នាហើយពួកគាត់ទាំងពីររូបគឺទៅតែបានស្គាល់គ្នារយៈពេល 5 ទៅ 6 ខែនោះទេហើយគាត់នឹងមានគម្រោងរៀបអាពាហ៍ពិពាហ៍នៅក្នុងពេលឆាប់ៗខាងមុខនេះចាហើយតើតោងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណមកបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា